Vì tập về việc thay vì cách co hay việc bảo mốt khơi thòm đà đôi mà tô vi chứ thôi thòm đa bảo đôi thôi thòm đa đôi vi chìm tô vi chứ thay nhung cả tê ta cồn đa năng nhung tha cồn na chầm do mình tô năng ao bong mau ní ao do mình tô bong hai bong từ do vi nước băng bảy hay Việt Nam mà định năng tăng bình sơ mình vi tông một tô côn năng tăng bình sơ mình hay nhung tha ở nhung cả tê hai một phèn mà năng màu hay viết hai nhung năng la vi phủi nhung cho chật là hay chẳng có nằm bụng hay nè kia float nè mà to cả ao cái xây nô ao cái xây để sao xả lá như năng này bằng bôi bôi nhung còn hai xem to từ tên bay hay những tới hột khơi thì tập bây giờ y chai camera mà to nó miên phổ do hiện tiệp hay bẹ muội thì bia bảo chân đo phèo dạ sao có chả lỗi thòng đàn thì lúc nhau ban chợ thì nhưng cha ta sợ co thì sao sang sàn ấy nó mà tô mày nơi còn lương mà phê phèo còn này nhung phê chờ nhưng mà sao là cái chi tê sao tục cha tại nơi bật tục tê tập bây giờ tốt nơi tại sao tại bạn tàu mà tô này tục một tét thì có không tục nước nông lạnh cho cam chào ô tục đó không nông mồm cha thay chỉ đã phê bị đăng bông bộ ấy chai camera khơi hay ai cứ ba sao video chẳng miên camera miên tèm phân phiện một tiệt cha mong cha bọn nâng nhắm tham mà địch nâng hai nhắm tung tôi có gì bà tha bà trong mà địch nâng ta tung tôi quạt hai nhắm đài lên đây hai ban mà địch nâng vinh cả cho mà tao nó tục tăng pi mau của mẹ này tục được mấy bọn nâng mau mà lên tại đang phê dục nhưng mau cái nâng sang sàn ấy nhá score thêm vào ăn ngày này pi 7 ngày bọn ô score thêm ăn pi 7 ngày hơi chẳng có ở này nát cốt của con nát ở này mà kê như thế nó cốt được cái này chắc quạtไปนั่งซ้อมไปนั่งชิมมาได้เนี่ยนังซ้อมก่อนมาได้มาไปยมสามัญ ô thằng mau thằng bị bê dục chẳng biếtในthằng này nó mà ngày hay chẳng bà dân đặc biệt bật đắng hay dân cho ai có chui sông thì chẳng nào bảo khơi thấy bọn bà họ khơi quạtซ้อม thôi bạn chẳng bà pe năng quạt ai mình tao nhưng chi tới gần đây này tay quạt ai quạt yom sàm tao bị nhomไอ้แต่นี่แต่กอเตแต่กอชวนนะเตมันแต่ไอเตียจัง đòiปอนใส่นังปอนได้เชียอยู่จนอยู่กับไตนังบ้านปลาปอดเมียนมาค้างยืนขยมทาเมียนกะระในบ่าจนทางซ้ายมาเนี่ยทัวร์สกามมาพิบกัดกอยมาโตมาเนตรีชนามปีปอนมาไพ่ปรามมาเครื่องยอตบัดสมาชังโดยปลาชาวเรานั่นคือเมามวยยุบลงอัตเรียนนิตัวตามมาดองโดยมุนีก็บ้านไปเชี่ยมาค้างยืนขยมทาโดยมาโตมาเนตสรีชนามปีปอนมาไพ่ปรามนั่งมุนเปการให้นั่งอยู่จนมาเนี่ยโดยเชี่ยมาจ้างมาโตเนตโซมาไพ่แผนตัวกอดบ้านตุกมาโตระบกอดเอาใส่ได้เชียร์นี้ปูมะกอดโดยเชียร์สังซากอดนั่งใช่ชีดอกใช่ชีนั่งคือได้ชราอันเบกดอยไอ้นี้ชีโตใช่นี้ชีให้ก็ยอมมาโตยอมมาตุกในตีตังเตียชัวมวยกันไหลนี่กรุ๊ปจะมีสู้ไปมาตัวเตียสนิทกับชนอยู่ตีมาไตรได้ในยมตุสนาเรากราบไซระบองกับเพียบซาปอดเมียนทีวีเฟซบุ๊กขณะปีนี้ได้ชมบาทเฮาไม่ซารวมแต่กรงกลางเงี้ยกับปงแต่เมียว่าแต่เมียนตามมาดอยเพลย์เบตงเพลย์ลงมวยกันไหลได้สะท้อนในขนมสังกัดสตังเหมือนใจที่ใบคันเมียนใจได้จากในพนมเป่งในขณะเวลายบนี้ได้คือเมียนเหตุการณ์แห่ปลามวยบานการล้างโดยเมียนการชาวเล่าโดยปอนใส่นังปอนได้เชียอยู่จนอยู่กับไตนังบ้านปลาปอดเมียนมาค้างยืนขยมทาเมียนกะระในบ่าจนทางซ้ายมาเนี่ยทัวร์สกามมาพิบกัดกอยอมาโตมาเนตรีชนามปีปอนมาไพ่ปรามมาเครื่องยอตบัดสมาชังโดยปลาชาวเรานั่นคือเมามวยยุบลงอัตเรียนนิตัวตามมาดองโดยมุนีก็บ้านไปเชี่ยมาค้างยืนขยมทาโดยมาโตมาเนตสรีชนามปีปอนมาไพ่ปรามนั่งมุนเปการให้นั่งอยู่จนมาเนี่ยโดยเชี่ยมาจ้างมาโตเนตโซมาไพ่แผนตัวกอดบ้านตุกมาโตระบกอดเอาใส่ได้เชียร์นี้ปูมะกอดโดยเชียร์สังซากอดนั่งใช่ชีดอกใช่ชีนั่งคือได้ชราอันเบกโดยไอ้นี้ชีโตใช่นี้ชีให้ก็ยอมมาโตยอมมาตุกในตีตังเตียชัวมวยกันไหลนี่โดยเวลาเมามวยยุบนั่งก็น้อมนี้ปลาชาเราโดยบัดมาโตมาเนตสรีชนามปีปอนมาไพ่ปรามมาเกลือนั่งโดยมือคืนในกรรมราสวัสดิเพียบคืนในจนทางไซมาเนี่ยบ้านทัวร์กาปะดาวมาโตมาเนตสรีชนะพี่ป้อมมาไพ่ปรามนั่งบรรดาเชนบีเตียชัวมือกันไล่นายเชนโกโอยอตบัดสมาชังตัวแต่ดองอะไรนี่คือปะกอกาเพียบอ้าหนึ่งชาวเราคลั่งเหมือนเต้นแต่ดอลปอนพอหนึ่งปอนใส่มาบ้านปะอ้าชาวเราก็บ้านตุ่มเละตุ่มดองมาค้างซาปอดเบียนยื่นขย่มหนับใบเอาชอมาดอหนึ่งตีตังกับไหลกาไทยหนึ่งทัวร์กาช่วยซับไซเอากอดจังนะบาปริมัดจังดังปอดเมียกันใช่ไหมส้มแต่ตัวสนาแต่เพียบหนึ่งบาสมเพียรเวียงขย่มจมวยหนึ่งปอนหนึ่งออกเนียพังบ่า
4ឡើង25 24ឡើង25មុនពេលដែលកាត់ហើយនឹងយ៉ាងមិនដែរបង ដំបូងហ្នឹងខ្ញុំថាមកដេកហ្នឹងហើយខ្ញុំទុកតយគាត់ជីគាត់ថាបើគាត់ថាបើចង់មកដេកហ្នឹងទៅទុកតយគាត់ហើយខ្ញុំដើរលេងទៅហើយបានមកដេកនឹងវិញកើត ចុះម៉ូតូហ្នឹងទុកតាំងពីម៉ោងប្រហែលដែរ ទុកយប់មិញបងដឹងមកមកដែរតែដល់ពេលយប់ខ្ញុំមកពីហ្នឹង ហើយសង្សារឯងហ្នឹងស្គាល់គ្នាប្រហែលថ្ងៃហើយ 2 3ថ្ងៃបង អូស្គាល់គ្នាបាន2 3ថ្ងៃហើយអូអញ្ចឹងក៏អនឯងណាត់គាត់ក៏គាត់ណាត់អនឯងមកគេងនៅផ្ទះហ្នឹងផ្ទះគាត់ឬក៏ផ្ទះណៃ ផ្ទះគាត់ អូណាត់គ្នាយ៉ាងម៉េចពេលហ្នឹង ពេលហ្នឹងបាក់យាយពេលហ្នឹងជីមកដេកនៅហ្នឹងសំក៏មកដេក អូមានន័យថាយើងជួបគ្នានៅក្រៅដំបងទេអញ្ចឹង អត់ទេមកហ្នឹងមក អូជីមកអូគោដៅមកហ្នឹងហ្មងអញ្ចឹងមកតាំងពីថ្ងៃ មកពេលយប់សាមញ្ញ អូតាំងមកតាំងពីពេលយប់អញ្ចឹងមានន័យថាអនឯងនៅហ្នឹងមួយថ្ងៃហើយអញ្ចឹង បាទ អូអញ្ចឹងអាពេលផ្ញើម៉ូតូហ្នឹងហើយអនឯងទៅណាឲ្យគាត់ជិះទៅណាវិញហ្នឹង អត់ខ្ញុំមិនដឹងដែរតែខ្ញុំទៅដើរលេងបាត់ហើយហើយទុំតយគាត់ជិះ បាទអញ្ចឹងឥឡូវនេះពេលដែលអនឯងបាត់ម៉ូតូអញ្ចេះតើអនឯងនឹងចង់ដេញដោយ៉ាងម៉េចដែរឥឡូវនេះ តែដាក់ពាក្យម្ដងឲ្យគេជួយរក មានតែដាក់ពាក្យម្ដងឯណាអត់បន្ទោសសង្សារអីដែលគាត់ធ្វើឲ្យបាត់ទេឬក៏យ៉ាងម៉េចទេ ធ្វើមិនបើបាត់ហើយធ្វើដឹងធ្វើមិនទេបើនេះមានឲ្យគាត់ជួយសង អូអញ្ចឹងវិញហ៎បាទយើងដាក់ពាក្យបណ្ដឹងហើយយើងចង់ឲ្យគាត់ជួយសងទៀតអញ្ចឹងណា បើឃើញអីបងបើរត់ឃើញគាត់សង អូដោយសារតែគាត់អ្នកធ្វើឲ្យបាត់អញ្ចឹង បើពេលហ្នឹងគាត់ឲ្យម៉ូតូខ្ញុំជិះទៅក៏អត់អីដែរតែគាត់អត់ឲ្យគាត់យកសារម៉ូតូពីខ្ញុំ ហើយផ្ទះនេះផ្ទះគាត់ទេផ្ទះគាត់ជួនណាទេមិនតែឯងទៀតអញ្ចឹងអូហ្នឹងហើយអញ្ចឹងឥឡូវបន្ទាប់ពីការផ្សាយហើយណៃចាំទៅដាក់ពាក្យបណ្ដឹងណាបាទអរគុណអូនមិញហ្នឹងអូនឯងខ្ចីម៉ូតូយ៉ាងម៉េចទុកយ៉ាងម៉េចបាត់ចឹងអូន ម៉ូតូយកទុកតាំងក្បាលប្រលប់បងទុកតាំងក្បាលប្រលប់មក6ម៉ោង7 ខ្ញុំចុះមកហូបបាយម៉ាន12 10ម៉ូតូនៅកន្លែងដើមហ្នឹងទេហើយម៉ោង1បងខ្ញុំគាត់ថាខ្ចីម៉ូតូទៅទិញបាយហើយយ៉ាងទៅរត់ឃើញទេតែពេលខ្ញុំឲ្យអ៊ីឆាយកាមេរ៉ាម៉ូតូហ្នឹងមានប្រយោជន៍រៀងស្ទាបហើយអត់ពាក់មួកទេវាប្រើចេញមកដល់ក្រៅ បាទ អូអញ្ចឹងអ្នកតែផ្ដល់បទវានៅលីវដែរ មកចង់សង្ស័យម្នាក់វិញ ម្នាក់ តាមម្នាក់ទេ វាប្រើធ្វើធម្មតាដូចម៉ូតូវាអញ្ចឹងណាអ៊ីទៅឆាយកាមេរ៉ាគាត់បាញ់ឲ្យខ្ញុំមើលមិញ ម៉ូតូអត់ឯងពេលហ្នឹងចាក់ទុកហ្នឹងទុកចាក់សោកទេឬក៏អត់ទេពេលហ្នឹង ចាក់សោក ចាក់សោកចាក់លោកអីធម្មតាទេ លោកខ្ញុំបានចាក់ទេខ្ញុំចាក់តែសកទេ ចាក់តែសោកទេ ចា អូអញ្ចឹងម៉ូតូឯងម៉ូតូដែលឯងផ្សះសង្សារឯងហ្នឹងម៉ូតូម៉ាយទេ លេខពណ៌លឿង25 និចពលលឿង25 ចាខ្លះលេខខ្ញុំមិនដឹងទេតសួរវាមិនចាំម៉ូតូ ចុះជនសង្ស័យហ្នឹងអ្នកនៅម្ដុំហ្នឹងដែរឬក៏ ខ្ញុំមិនដែរស្គាល់ទេបង មកចូលយកតែម្ដង ចាម៉ូតូហ្នឹងជិះតែទាំងអស់ទេគ្រាន់តែខ្ញុំភាគច្រើនខ្ញុំអត់សើណាគេជិះទេសោទុកចោលតែនៅបន្ទប់ទេតែពេលមកយកម៉ូតូនៅតែសោតែបាត់ម៉ូតូ ម៉ូតូឯងទុកមុខផ្ទះឬក៏ក្នុង ទុកនៅក្នុងកន្លែងជាប់កាំច្រើ អូទុកដល់ក្នុងហ្មង ចា វាទៅធ្វើសកម្មភាពយ៉ាងម៉េចពេលដែលឯងមើលតាមកាមេរ៉ាសមត្ថភាព វាប្រើម៉ូតូចេញមកធម្មតា បារាំងធម្មតាហ្មង ធម្មតា ចាក់សកហើយ ចាក់សកប៉ុន្តែកន្លែងកលៀតកាំច្រើហ្នឹងវាអត់ឃើញទេតែពេលវារបៀបថាវាកាច់កហើយវាប្រើមកឃើញធម្មតា អូ ដូចម៉ូតូវាអញ្ចឹង ធ្វើវាធ្វើធម្មតាដូចថា ធ្វើធម្មតាប្រើដូចធ្វើធម្មតាដូចវាជិះម៉ូតូវាអញ្ចឹង អូចុះឥឡូវនេះអនឯងជាសង្សារម្ចាស់ម៉ូតូហើយអនឯងអ្នកផ្ញើចុងក្រោយអនឯងមានអីជាការសំណូមពរដល់ចៅនេះក៏និយាយទៅកាន់ចៅហ្នឹងឥឡូវនេះ បើសិនជាវាឃើញសួរវាយកម៉ូតូឲ្យសិក្សាខ្ញុំវិញ តែប៉ុណ្្នឹងឯណា ចា អូ ចុះឥឡូវជាម៉ូតូហ្នឹងទៅដាក់ពាក្យបណ្ដឹង ថាជាដាក់ពាក្យបណ្ដឹងបងព្រោះអីឆាយកាមេរ៉ាឃើញហើយគឺច្បាស់ថាវាយក អញ្ចឹងមានកាមេរ៉ាមានទាំងភិនភាគមុខទៀត ចាបងចា បាទ ប៉ុន្តែភាគមុខមើលអត់សូវច្បាស់ មិនសូវច្បាស់ ចា អីទុកឲ្យសមត្ថកិច្ចជំនាញគាត់ធ្វើការចុះណាអូនណាទៅដាក់ពាក្យបណ្ដឹងតាមហ្នឹង ចា បាទអរគុណច្រើនអូនណា បងប្អូនខ្ញុំហ្នឹង អូចឹងអ្នករត់អានគ្នា ហ្នឹងហើយសិនខ្ញុំក៏ធំនៅផ្ទះនេះដែរតែគាត់ណាខ្ញុំឈប់នៅនឹងខ្ញុំនៅនេះវិញអញ្ចឹង បាទអូអញ្ចឹងឥឡូវនេះបន្ទាប់ពីបាត់ហើយតើអនឯងឲ្យគាត់ទៅដាក់ពាក្យបណ្ដឹងអត់ឬក៏ ហ្នឹងហើយខ្ញុំឲ្យដាក់ពាក្យបណ្ដឹងបងព្រោះអីកូនហ្នឹងកូនមិត្តប្អូន
អូនស្រីខ្ញុំមីកូនហ្នឹងក៏ខ្ញុំចាំស្គាល់លើដែរទេតែគ្រាន់ថាមួយមិត្តភក្តិខ្ញុំហ្នឹងស្គាល់គ្នាយូរអីដែរអញ្ចឹងណាបងហើយអាណិតគ្នាព្រោះអីគ្នា slot ណាម៉ូតូក៏ឲ្យគេខ្ចីនេះខ្ចីនោះឲ្យគេខ្ចី ឲ្យខ្ចីតែភាសាស្រឡាញ់ហ្នឹងមើលទៅគាត់ស្គាល់គ្នាមិនថ្ងៃហី ខ្ញុំមិនដឹងថាមួយថ្ងៃទេវាខ្ញុំសួរដឹងហើយរឿងវា មិញមីអូនឲ្យលឿងមិញគាត់ម្នាក់ទៀតណាមីអូនឲ្យលឿងមិនសង្សារទេតែគាត់ថាមិញគាត់ក៏ខ្ចីម៉ូតូហ្នឹងហើយវាក៏ខ្ចីម៉ូតូដែរល្ងាចមិញវាលឺវានិយាយថាខ្ចីទៅសាស្ទឹងជ័យទៅទិញទៅញ៉ាំអីម៉ោង 5 វាមកវិញហើយវាយកម៉ូតូហ្នឹងទុកឲ្យយកសាម៉ូតូហ្នឹងឲ្យកូនស្រីឈ្មោះដាហ្នឹងវិញហើយតាំងហ្នឹងវាមានប៉ះពាល់អីទៀតទេបង ម៉ោង 5 ជើងហ្នឹងមក ហ្នឹងហើយតាំងម៉ោង 5 ជើងមកអត់មានអីបើប៉ះពាល់របស់កូនហ្នឹងអីទៀតអញ្ចឹងណាយកសាម៉ូតូយកអីគេហើយអត់ដឹងថាគេទៅណាទៀតខ្ញុំអត់ដឹងទេហើយគ្រាន់តែខ្ញុំដឹងថាត្រឹមពេលគាត់ខ្ញុំមកយកម៉ូតូហ្នឹងគាត់យកទៅសាម៉ូតូឲ្យខ្ញុំហើយខ្ញុំសួរគាត់ថាហើយអណៃមិនអត់យកម៉ូតូឲ្យបងអញ្ចឹងហើយគាត់ថាអត់ដឹងម៉ូតូហ្នឹងអីចឹងខ្ញុំអត់ដឹងដែរពេលនេះហើយខ្ញុំក៏មិនថាសង្ស័យគាត់ថាគាត់យកម៉ូតូខ្ញុំអត់ដឹងទេរឿងគាត់តែគ្រាន់តែអាណិតគ្នាអាណិតមិត្តភក្តិខ្ញុំនេះព្រោះអីគ្នាតែមកពេញមកអីចឹងណាហើយមកដើរលេងដើរអីឡើងខែរហូតវាឡើងមកពេញរហូតណាត់គ្នាចឹងណាព្រោះអីគ្នាមានតែម៉ូតូមួយទេចុះឥឡូវនេះជាចំគាត់ឯងមានអីជាការសំណូមពរឲ្យខាងសមត្ថកិច្ចគាត់ជួយស្រាវជ្រាវរកម៉ូតូយ៉ាងម៉េចដែរខ្ញុំចង់ឲ្យបងសមត្ថកិច្ចជួយស្វែងរកម៉ូតូឲ្យមិត្តភក្តិខ្ញុំអីចឹងណាព្រោះអីណាត់គ្នាព្រោះគ្នាតម្លើងមកពេញចឹងបងហើយកូនហ្នឹងក៏តែស្គាល់គ្នាតែអីដែរ